Bạn xuất đây bằng vô là khía bạn xóa cùng một kênh channel Kim Blogger KA ตลอดมาវិញជាមួយនឹងវីដេអូថ្មីមួយទៀតបាទសួស្តីបាទបងប្អូនបាទនឹងប្រិមិត្តបាទថ្មីក៏ដូចជាបងប្អូនអរគ្នាបាទប្រិមិត្តចាស់បាទអញ្ចឹងនៅវីដេអូនេះបាទខ្ញុំនឹងធ្វើការបាទបង្ហាញជូនបងប្អូនទាំងអស់គ្នាបាទតាក់ទងជាមួយនឹងការ download បាទ effect free បាទ download effect free សម្រាប់បងប្អូនយើងបាទចង់បាទធ្វើ blog បាទហើយបាទធ្វើវីដេអូផ្សេងទៀតដូចជាបាទ blogger យើងមួយចំនួនបាទគឺគាត់បានបាទតែគាត់ថាយើងយក effect ទៅដាក់លេងនៅលើវីដេអូរបស់យើងមើលទៅឲ្យវាមានភាពតាក់ទាញបាទអញ្ចឹងវីដេអូនេះគឺជាវីដេអូដែលបង្ហាញជូនបងប្អូនអ្នកគ្នាតាក់ទងជាមួយនឹងការបាទទាញយក effect free បាទនៅលើ YouTube យកមកប្រើប្រាស់បានបាទអញ្ចឹងខ្ញុំនឹងធ្វើការបាទបង្ហាញជូនបងប្អូនបាទមុននឹងចូលដល់វីដេអូបាទបងប្អូនជួយបាទ subscribe នៅ channel Team Blogger KX ម្នាក់មួយមកដើម្បីទទួលបាននៅវីដេអូបាទចំណេះដឹងនឹងការកំសាន្តជារៀងរាល់ថ្ងៃផងដែរបាទពី Team Blogger បាទអញ្ចឹងដើម្បីបាន effect free យកមកប្រើប្រាស់បានសម្រាប់វីដេអូរបស់បងប្អូនបាទមិនថាវីដេអូ blog មិនថាវីដេអូបាទបែបកំប្លុកកំ pl ែងអីទេដែលបងប្អូនតែងតែឃើញបាទ YouTuber ជាច្រើនបាទគាត់យក effect យកមកនៅលើវីដេអូរបស់គាត់មើលទៅឲ្យមានភាពតាក់ទាញនិងមើលទៅមានភាពកំប្លុកកំ pl ែងមែនតើបាទអញ្ចឹងយើងចូលទៅកាន់បាទ YouTube យើង download ចេញពី YouTube មកបាទអញ្ចឹងបងប្អូនចូលទៅកាន់ YouTube តបមកបងប្អូនបាទ search ពាក្យថា sound effect បាទeffect បាទបន្ទាប់មកបងប្អូនចុចនៅខាងលើហ្នឹងបាទ sound effect បាទបន្ទាប់មកបងប្អូននឹងឃើញមានបាទវីដេអូ sound effect ជាច្រើនមែនទែនបាទនៅក្នុង YouTube បាទបងប្អូនគ្នាអាចបាទជ្រើសរើសយក sound effect បាទមួយណាដែលបងប្អូនចង់បាទទាញយកបាទអញ្ចឹងបងប្អូនអាចបាទរើមើលទៅគឺមានច្រើនមែនតើបាទបងប្អូនអស់មកបងប្អូនឃើញមានថា gaming បាទ sound FX បាទអញ្ចឹងគឺមាន sound effect ច្រើនមែនតើបាទអញ្ចឹងយើងបាទមើលបងប្អូនអាចអូសមើលសិនមកបាទអញ្ចឹងយើងអាចបាទអូសមើលសិនមកបាទសម្រាប់បងប្អូនអ្នកគ្នាបាទដូចថាយើងពេញចិត្ត sound មួយណាបាទអញ្ចឹងបងប្អូនអាចទាញយកទៅតាមតម្រូវការសម្រាប់បងប្អូនអ្នកគ្នាអញ្ចឹងបាទអញ្ចឹងខ្ញុំនឹងធ្វើការចុចនៅលើ sound ក៏ដូចជានៅលើវីដេអូណាមួយដើម្បីបង្ហាញជូនបងប្អូនអ្នកគ្នាតែម្ដងបាទតកតូនជាមួយនឹងការទាញយកអញ្ចឹងខ្ញុំនឹងបាទធ្វើការបាទចុចនៅលើ sound effect នេះបាទឥឡូវយើងចុចចូលទៅសិនយើងចង់ដឹងបាទអញ្ចឹងបងប្អូនបានឃើញហើយនេះគឺជា sound បាទ effect ដែលចំណាំតែបាទ YouTuber យើងបាទ blogger យើងតែងតែលេងតែងតែដាក់នៅលើវីដេអូបាទអញ្ចឹងនេះគឺជាបាទ effect បែបកំប្លុកកំ pl ែងបាទបែបគេថា Oh no បាទអញ្ចឹងបងប្អូនបាទគឺមាន effect ច្រើនមែនតើបាទអញ្ចឹងបងប្អូនដែលថាចង់ download អីគឺបងប្អូនអាចមើល link នៅខាងក្រោមគេដាក់ឲ្យថា download បាទ link បាទនៅនេះបាទអញ្ចឹងបងប្អូនរកមើលទៅបាទអញ្ចឹងយើង download នៅមកចុចទីនេះមកបាទបន្ទាប់មកគឺគេដាក់ឲ្យយើង download អញ្ចឹងបងប្អូននឹងឃើញនៅទម្រង់ចេះបាទអញ្ចឹងគឺមាន effect ច្រើនមែនតើបាទសម្រាប់បងប្អូនទាំងគ្នាតាក់ទងជាមួយនឹងបាទ effect ហ្នឹងគឺយកអាចទៅប្រើប្រាស់បានហើយបងប្អូនគឺមាន effect ច្រើនមែនតើបាទបងប្អូនឆ្លាញ់ពេញចិត្តក៏ដូចជាចង់បាន effect មួយណាបាទបងប្អូនអាច download បានបាទអញ្ចឹងខ្ញុំនឹងធ្វើការ download បាទយើងចុចពាក្យថា download បាទបន្ទាប់មកគឺវាដើរនេះឃើញទេដើរបាទអញ្ចឹងវា complete ហើយបន្ទាប់មកយើងចូលទៅបើក file វាបាទបងប្អូនបាទយើងចូលទៅបើក file បាទអញ្ចឹងគឺនេះ effect នេះបាទអញ្ចឹងយើង play ទៅបាទគឺវារត់ចូលកន្លែង download បាទអ
ចឹងយើងចុច play បាទអញ្ចឹងគឺថាយើង down បានហើយបាទតើតើជាមួយនឹងការ download effect អញ្ចឹងបងប្អូនអាចបាទបងប្អូនអាចរកមើលវីដេអូណាដែលបាទដែលគេបាទដែលគេដាក់ link ឲ្យយើង បាទចុចនៅខាងក្រោម description ដែលគេដាក់ link ឲ្យយើងសម្រាប់ download sound effect ហ្នឹងបាទអញ្ចឹងបងប្អូនអាចរកមើលបាទ sound ដែលបងប្អូនពេញចិត្តមកបាទវាពាក្យថា sound effect ចឹងមកបងប្អូននឹងឃើញមានវីដេអូ effect ជាច្រើនមែនតើបាទសម្រាប់បងប្អូនទាំងគ្នាយកទៅប្រើប្រាស់បាទតាមតម្រូវការសម្រាប់បងប្អូនទាំងគ្នាចឹងណាបាទចឹងគឺមានច្រើនមែនតើបងប្អូនអាចបាទចុចមើលទៅបាទឆ្លាញ់ពេញចិត្ត sound effect មួយណាបងប្អូនអាចចុច download បានយកទៅប្រើប្រាស់បាទវាអត់មានជាប់ copyright ជាប់អីទេបាទសម្រាប់បាទបងប្អូនទាំងគ្នាបាទអញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនទាំងគ្នាដែលបានតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទអរគុណច្រើនបាយបាយ